summer environment. Hai chị châu mày cái đi chị châu rồi xích mày cái đi chị châu rồi xích là bọn này dễ ăn phải ăn miền trung nè để ở phải ăn một bàn phải phải dùng sao mà anh tham biết chứ sao anh hỏi dễ ở dễ tìm về không nhập bàn phải dùng hai kem để xây bằng hai tiền để tham phụ viên ấy chỉ ở môn gastrointestinal người hỏi dừng như em phi em phê physiologic và dễ ở phải ăn ta vì miền em phê rằng mạch là vì mình phê về tràn có phần tay dừng lực dọc mà dây khá khá thì mũi cứ thả vía tầm rạp chuối tập nhô cao dạy cá đồng phén làm bay và chanh ăn xử lên rồi hai vì mình ạ tịp và thoi cá bằng chanh glui cà gông vì thàm rồi hai về bật thôi cả học chọc cả là dân ta của dạ phải ăn đi hỏi nè chứ ngươi là xoay liền nè vì sao thời tiết về sầm lạp chui phần dư bền bền đại dương nè chứ ngươi học cho này à hà châu hỏi công áo cho này à hà nắng việt long cắt phụ viên châu tới chiêm liền bề hỏi vía có chia miền ác thả phá giáo chẳng rạp chui cao sẽ ca lòng phê ngay phong thể á mình ỏi khô nghề từ một lượn phê rồi hai bia bằng thaym sang dốc ăn xử lên nà lớp bác sĩ nà lớp nè chẳng ngư nè miền chẳng ngư tập nông bài một phê phí dễ ở phê ống nên nà khăn ông bố viên chia nè chui cắt bằng thoi cho này à hả năng chui bầm phun chấm này à hả cầm áo miên chết co lan tới chiêm lươn phê lời phí nô sẽ ở phê ống chế nạ chui đã xa in tử lên ở miên thực thể đập hiệp dân miên phê giảng á dân phê ở thật phê giảng cứ tí mũi để dân là lớp để dân cái tin nóng y trô lấy dễ người ta dựng đằng ấy nơi nóng
ពោះវៀនយើងជាអ្នកផលិតអង់ក្រេទីនរួចហើយគេធ្វើ ZLPO នឹងឲ្យមានរូបរាងនិងមានមុខងារប្រហាច់ប្រហែលជាមួយនឹងអង់ក្រេទីននឹងពីព្រោះអង់ក្រេទីននេះហើយនៅពេលដែលយើងហូបចំណីអាហារទៅអង់ក្រេទីននឹងជាអ្នកបញ្ចេញអង់សាលីនទុបទួលសកុំឲ្យវាឡើងខ្ពស់ហើយទី2គឺពួកប្រភេទDPP កាត់ inhibitor DPP កាត់នឹង inhibitor ហ្នឹងគឺជាម៉ូដែលថ្មីដែលគេប្រឹងរក molecule ហ្នឹងដើម្បីធ្វើការព្យាបាលជំងឺទឹកនោមផ្អែមប្រភេទ2រួចហើយ isoniazid នេះ liraglutid នេះគឺជាក្រុមទី1 desanolo angretin គេថា load angretin អញ្ចឹងមុខងារមុខការដែលវាបបិញមុខងារវាដូចគ្នាអញ្ចឹងគេបង្កើតជា molecule ដូចគ្នាសម្រាប់ព្យាបាលជំងឺទឹកនោមផ្អែម isoniazid និង liraglutid នេះគឺជាប្រភេទទី1នេះឯងឯប្រភេទទី2គឺ gliptin នេះពួក inhibitor D PP កាត់ហ្នឹងគឺ gliptin ហើយយើងយកមួយមួយយកមកសិក្សា isoniazid គឺជា peptide polyglycerol គឺជាពួក peptide ដែលបញ្ចុះជាតិស្ករហើយមានstructure របស់វាមាន39អាស៊ីតអាមីណេហើយវាគេប្រើសម្រាប់ចាក់ស៊ូគុយតាណេចាក់សារស្បែកប៉ុន្តែZLPO នេះisoniazid នេះប្រសិនបើយើងបាក់ប្រើវាជាមួយ metformin និង sulfamin
អត់មានណាអត់អញ្ចឹងខ្ញុំបន្ថែមខ້ອຍខែទី2ឯណាទៅខ້ອຍទៅរៀនឯកូនចាអ្នកគូនិយាយអត់ណាខ້ອຍខែទី2ហ្នឹងហើយអញ្ចឹងខ្ញុំនិយាយឡើងវិញដោយសារតែការអស់ថ្មចឹងបើសិនជាយើងយកអឺ ZLPM នេះទៅបូកជាមួយមេតហ្វូមីនឬក៏សុលហ្វូនីលរ៉េគឺអត់ស្អីគនត្រូលស្កលបានតែល្អទេទោះបីយើងប្រើដោប្រមាណក៏ដោយគេចូលចិត្តយក ZLPM នេះទៅបូកជាមួយនឹង Impaglee Flozin ប៉ុន្តែអឺខ្ញុំអត់មានមេរៀនហើយទេប៉ុន្តែជាក្រុមថ្មីមួយប៉ុន្តែនៅក្នុងស្លាយខាងមុខខ្ញុំនិយាយជ្រុលឲ្យហើយទៅបើសិនជាយើងយកមេយើងយក ZLPM ទៅបូកជាមួយ Sulfon Nulare អាហ្នឹងអាចប្រឈមមុខនឹង Epo ធ្វើឲ្យអ្នកជំងឺចុះជាតិស្ករ Hypoglycemia ហេតុអីបាន Hypoglycemia ពីថ្ងៃ13ខ្ញុំបានប្រាប់ឲ្យថា Sulfon Nulare វាមានមុខងារវាទៅភ្ញួចកោសិកាលំពេងបាតាលំពេងហ្នឹងដើម្បីជួយបញ្ចេញអង់សាលីនហើយ ZLPM នេះវាទៅបកើនអង្គរេទីននៅក្នុងពោះវៀនតូចអញ្ចឹងទាំងពីរមានមុខងារជួយបកើនអង្គសាលីនដូចគ្នាអញ្ចឹងកាលយើងដឹងហើយថាគ្លីសេមីនិងអង្គសាលីនវាមិនអាចគ្មានលំនឹងបានទេកាលណាតាអាណាមួយខ្ពស់ជាងអាមួយទៀតត្រូវតែបកើនអញ្ចឹងអង្គសាលីនច្រើនដូចគ្នាចឹងបើយើងប្រើបោកអាចនឹងប្រឈមមុខក្នុងការចុះជាតិស្ករចំណែកឯសួរថា ZLPM ជាស្អីខ្ញុំនិយាយមិញពីរឿង XZ native បោកជាមួយនឹង sulfonylurea និង metformin អត់ស្អីបាន control ស្ករទេក៏ប៉ុន្តែបើ ZLPM បោកជាមួយនឹងទល់កូននីឡារ៉េនេះវាឲ្យប្រឈមមុខនឹងកោសចុះជាតិស្ករពីព្រោះវាទាំងពីរនេះជាអ្នកបង្កើនអង់សាលីនហើយស្អីទៅជា ZLPM ZLPM គឺវាមានប្រភពដើមរបស់វានៅក្នុងពោះវៀនតូចហើយវាវាទៅកោងភ្ជាប់ជាមួយអាស៊ីតក្រាដើម្បីបង្កើតជាម៉ូលេគុលមួយដែលដីទៅធ្វើឲ្យ DPP កាត់ថយចុះនឹងមិនថយការelimination ទៅតាមតម្រងនោមហើយ ZLPM នេះគេធ្វើជាឆ្នាំចាក់មួយថ្ងៃគេចាក់តែមួយទេហើយវាក៏ដូចគ្នាដែរប្រសិនបើបូកជាមួយmetformin ហើយនឹង sulfonylurea ក៏មិនស្អាតបាន control score ល្អដូចគ្នាដែរគេចូលចិត្តវាប្រើវាតឯងឬក៏ប្រើវាជាមួយ impaglyflozin ជា molecule ដែលគេរកឃើញថ្មីហើយគេប្រើដោយចាក់ subcutane ចំពោះ pharmacokinetic អាចសេណាទីកងសង្កាចុងផ្លាស្មាតិចវា2ម៉ោងក្រោយពីចាក់សារស្បែកសុគុយតាណេហើយដូមីវីរបស់វា
2ម៉ោងទៅ4ម៉ោងហើយមួយថ្ងៃគេចាក់វា2ដងហើយវាបញ្ចេញចោលទៅតាមរ៉េណាល់ប៉ាវ៉ររ៉េណាល់ចំណែកអ៊ីតាលីរ៉ាងុយទីតបើសិនជាយើងចាក់ស៊ូគុយតាណេទៅវាមានអាក្សុងយឺតបន្តិចក៏ប៉ុន្តែកងសងថាខ្ញុំស៊ីមិចសេរិចរបស់វាកងសងថាខ្ញុំដែលវាម៉ាក់ស៊ីមុំរបស់វាគឺនៅចន្លោះ8ទៅ12ម៉ោងនៅមីវីរបស់វា13ម៉ោងអញ្ចឹងFA អង់ដេសៀរ៉ាបពេលដែលយើងប្រើឆ្នាំហ្នឹងតើយើងបាន FA អង់ដេសៀរ៉ាបយ៉ាងម៉េចខ្លះគឺទី1ធ្វើឲ្យអ្នកជំងឺចង្អោក្អួតឬក៏រាកតែម្ដងទី2ធ្វើឲ្យអ្នកជំងឺចុះជាតិស្ករប្រសិនបើយើងមកជាមួយស៊ុលហ្វាមីតអ៊ីប៉ូគ្លីសេមីងគឺខ្ញុំនិយាយពីស៊ុលហ្វូនីលារ៉េមិននឹងឯងពួកលីពីពួកស៊ុលហ្វាមីតអ៊ីប៉ូគ្លីសេមីងមានគ្លីមីតពេរីតមានក្រមានណៃយ៉ាមមីក្រុងមានច្រើនមុខខ្ញុំបានបង្រៀនបន្តិចទៀតខ្ញុំបញ្យល់ពីតើអូរ៉លអង់ទីយោតិចយ៉ាប់អាចតិចមានស្អីខ្លះខ្ញុំនឹងបង្ហាញនៅស្លាយមួយទៀតអង្គរៈចុងការប៉ះទំកិច្ចគ្នារវាងឆ្នាំដែលយើងប្រើគឺថា FA អាចសេណាទីតនិងលីរ៉ាងុយទីតនេះវាបយឺតការដែលអាលីម៉ង់នៅក្នុងកាពះពោះវៀននឹងឲ្យយឺតមិនឲ្យជ្រាបទៅឈាមលឿនពេកទេបើសិនជាយើងលេបតាមមាត់ដូច្នេះវាតែធ្វើឲ្យអង់ទីយោតិចអ៊ីនីប៊ីតឺនៃដឡាពមអាប្រូតុងអានឹងពួកនៃឆ្នាំកាពះឬក៏ឆ្នាំប្រឆាំងកុំឲ្យអានឹងអាវេកានេះអីអថយអតិពលអញ្ចឹងបើសិនជាយើងប្រើពួកលីរ៉ាងុយទីតនិងអិចសេណាទីតហ្នឹងយើងមិនគួរប្រើឆ្នាំទាំងអស់នេះទេកុំអានដូចកាសុំគឺថាគេមិនទៅប្រើជាមួយអ្នកជំងឺណាដែលមានសង់ស៊ីប៊ីលីតេជាមួយនឹងប្រាំងស៊ីបអតិសឬក៏អិចស៊ីបចង់ប្រាំងស៊ីបអតិសគឺជាសារធាតុនៃមួយនៃមួយនៃឱសថនៃម៉ូលេគុលណាមួយហើយអាចចំគឺស៊ីបស្តង់បូកគួបទាំងអស់ហើយប៉ះចំដែលមានអាស៊ីដូសេតូសេតូយ៉ាបេតិកក៏មិនគួរប្រើពួកអាចពួកអាចណាទីតហើយនិងលីរ៉ាគ្លីទីតនឹងដែរប៉ះចំដែលមានអង់ស៊ីលីណូរេគូរ៉ង់អញ្ចឹងស្អីទៅដែលហៅថាប៉ាសង់អង់ស៊ីលីណូរេជូរ៉ង់នេះអង់ស៊ីលីណូរេជូរ៉ង់នេះមានន័យថាយ៉ាបាច់ទីដើដែលកោសិកាលំពេងគាត់ខូចខ្ទេចខ្ទាំអស់អរគុណដែលកោសិកាលំពេងគាត់ខូចខ្ទេចខ្ទីអស់អាហ្នឹងគេហៅអង់ស៊ីលីណូរេជូរ៉ង់គឺបាឡាតនេះត្រូវការអ៊ីនស៊ូលីនដាច់ខាតដូចយ៉ាបែបទីអងដែរ
ប៉ះចង់ដែលមានអង្គសូវីសង់រេណាល់បើសិនបើអ្នកជំងឺដែលមានអង្គសូវីសង់រេណាល់ខ្ញុំបានបរៀនពីថ្ងៃមុនគឺយល់ច្បាស់ហើយគឺថាអ្នកជំងឺដែលមានកលៀនខ្សោយណាពាក្យប្រជាជនគេហៅកលៀនយើងហៅតម្រងនោមភាសាបរទេសថាអង្គសូវីសង់រេណាល់កាលណាយើងប្រើវាទៅវាបញ្ចេញមកតាមទឹកនោមអត់អស់មានតម្លៃស្មើនឹងយើងប្រើលើសដោគេថាស្តាញ់អាខ្ញុំឆ្នាំនៅចាល់តែនៅក្នុងកសៃឈាមមានតម្លៃស្មើនឹងយើងប្រើដោហួសកម្រិតម្លាតដែលមានបញ្ហា gastrointestinal severe អ្នកជំងឺដែលមានបញ្ហាឆ្លើមអះសំទោសមានបញ្ហាក្រពះពោះវៀនធ្ងន់ធ្ងរអត់ត្រូវប្រើទេអ្នកជំងឺរលាកពោះវៀនអ្នកជំងឺរលាកក្រពះអ្នកជំងឺតបៅក្រពះអត់អាចប្រើបានទេអ្នកជំងឺដែលមានតីពោះអ្នកជំងឺដែលកំពុងតែបំបៅដោះពីព្រោះពួកម៉ូលេគុលទាំងពីរហ្នឹងវាទៅមានឌីហ្វូសយ៉ុងទៅរកទឹកដោះម្ដាយហ្នឹងអញ្ចឹងកាលណាម្ដាយទៅកំពុងតបៅអំបៅដោះគឺมันអាចប្រើម៉ូលេគុលនឹងបានទេប្រេកូសយ៉ុងដំប្លរអេ50អុកសាបងដោយខ្ញុំប្រាប់ពីថ្ងៃ13គឺថានៅប្រទេសគេជឿនលឿនកាលណាគេជាបាជំងឺគេត្រូវមានអុកសាវងប្រូក្រាមអុកសាវងគេ3ខែមកត្រីមាសម្ដង6ត្រីមាសម្ដងឧបមាថាយើងមើលជំងឺបានប្រមាណ100នាក់ក្នុងមួយត្រីមាសហ្នឹងក្នុងជំងឺឧទាហរណ៍ថាបាន200នាក់ក្នុងជំងឺ200នាក់ហ្នឹងតើយើងបានលទ្ធផលជាវិជ្ជមានប្រមាណអវិជ្ជមានប្រមាណគេត្រូវតែយកករណីនោះធ្វើកំណត់បញ្ហាឲ្យក្រសួងសុខាភិបាលអញ្ចឹងបើសិនជាយើងប្រើវិជ្ជមានបាន100យើងមើលតើគាត់ប្រើឆ្នាំហ្នឹងត្រឹមត្រូវទេគាត់ប្រើហើយមានប្រសិទ្ធភាពហ្នឹងមានអីខ្លះហើយបើសិនជាអវិជ្ជមាន100នាក់តើក្នុង100នាក់ហ្នឹងគាត់ថៃបានគាត់យើងបរាជ័យក្នុងការព្យាបាលគាត់ប្រើខុសម៉ោងខុសពេលគាត់ប្រើមិនទៀងទាត់ឬយ៉ាងណាដូចខ្ញុំប្រាប់ពីថ្ងៃទី13អញ្ចឹងថាឆ្នាំតនូនផ្អែមវាមានកំណត់ម៉ោងពេលវាច្បាស់លាស់ដែលយើងចេះតែប្រើទៅបរាជ័យដោយសារអីដោយសារតែយើងអ្នកជំងឺមិនយល់ពីការពយល់របស់យើងឧទាហរណ៍ដូចសុលហ្វូននីឡារ៉េថ្ងៃមុនអញ្ចឹងខ្ញុំនិយាយថាកន្លះម៉ោងមុនអាហារតែគាត់ហូបពេលអាហារតែម្ដងដូច្នេះនោះហើយដែលចូលក្នុងអុកសាវងថាយើងជាបាននេះអ្នកជំងឺយល់ដឹងអត់ច្បាស់ទេឬមួយក៏យើងមិនបានប្រាប់គាត់ឲ្យច្បាស់ដើម្បីប្រាប់គាត់ឲ្យច្បាស់តសួរគាត់វិញថាតើខ្ញុំប្រាប់ថាម៉េចបើសិនគាត់ឆ្លើយត្រូវទៅយកចាកបានបើគាត់ឆ្លើយមិនត្រូវទេដាច់ខាតយើងត្រូវតែបញ្ជាក់គាត់ឡើងវិញអញ្ចឹងហើយពីរឿងការថែទាំយើងសួរថាគាត់យកឆ្នាំយើងទៅថែទាំត្រឹមត្រូវទេនឹងឲ្យចូលអុកសាវងព្រោះឆ្នាំនេះយើងមិនអាចទុកគាត់ឲ្យហួសពីកម្រិតសីតុណ្ហភាព25អង្សាទេ
ហើយក៏មិនត្រូវទុកឲ្យគាត់ទុកនៅកន្លែងកកដែរខ្ញុំឃើញកំហុសឆ្គងមួយចំនួនមិនដឹងជាកំហុសឆ្គងនេះចេញពីភៀវអ្នកជំងឺគាត់មិនយល់ខ្លួនគាត់ឬក៏គ្រូពេទ្យមិនបានប្រាប់គាត់ខ្ញុំឃើញគាត់យកស្ទីឡូអង់សាលីនដើរដាក់កប៉ៅសង្ហាដូចជាបិទកសេអត់ត្រូវទេនៅស្រុកគេដាក់បានពីព្រោះស្រុកគេមិនដែលស្គាល់ទេរដូវគេ25អង្សាឡើងគេមិនដែលស្គាល់ទេនៅស្រុកគេក្នុងគេដាក់ដូចបិទកសេបានបើយើងស្រុកយើងលេងសិតតែ30ជាងអង្សាឆ្នាំនឹងវារស់តាមណាវារស់ត្រឹមតែសីតុណ្ហភាព2អង្សាទៅ6អង្សាយ៉ាងច្រើនហើយបើយើងយកចេញមកក្នុងសីតុណ្ហភាពក្តៅដូចស្រុកយើងនេះវាមិនអាចរស់បានហួសពីរយៈពេលដែលវាត្រូវដូចជា24ម៉ោងអស់ហើយឬក៏12ម៉ោងអស់ហើយដល់ដើរដាក់កប៉ៅស្រេចចិត្តខ្ញុំគឺអស់ប្រសិទ្ធភាពហើយអសត់ក្នុងអញ្ចឹងយើងត្រូវបញ្ជាក់ឲ្យច្បាស់ថាឆ្នាំនេះมันអាចដាក់កន្លែងកកបានទេហើយក៏มันអាចដាក់កន្លែងណាដែលមានសីតុណ្ហភាពលើសពី25អង្សាបានដែរបានយើងនិយាយពី gliptin inhibitor DPP កាត់ខ្ញុំទៅសេ DDP ណាសុំដូរផង DPP កាត់ស្រាប់នៅវេលខ្លះគឺអាហ្នឹងក៏ជាម៉ូលេគុលដែលរកឃើញថ្មីដែរមានឈ្មោះទាំងឡាយដូចតទៅស៊ីតាក្លីទីនវីលដាលក្លីទីនតាសាក្លីទីនមេកានីដាក់ស្យងដែរពេលពេលកាត់នេះជាអង្ស៊ីមមួយហើយអង្ស៊ីមគ្លីកូឡាតប៉ាប់ទីល GLP-1 និងគ្លីកូដេប៉ង់ដង់អង្ស៊ីលីណូប៉ាប់ទីតយើងទៅសេ EP ហើយនៅឆ្លាយមុនខ្ញុំបានបញ្យល់ហើយមុខងាររបស់ GAP EP ហ្នឹងមានន័យថាម៉េចវាធ្វើអីមើលឆ្លាយនឹងឡើងវិញហើយបើសិនបើយើងមានការកើន GLP-1 និង GIP វាបថអវាទៅឲ្យ glucagon ថយចុះហើយវាទៅបកើន secretion ដង្សាលីនដូច្នេះ medicament ទាំងនេះមានអត្ថិពលនៅ post ប្រង់យ៉ាលហេតុអីបានមានអតិពលនៅប៉ុស្តិ៍ប្រង់យ៉ាងខ្ញុំសូមរំលឹកឡើងវិញកាលសែងគេមណីខ្ញុំបានប្រាប់ចំណីអាហារគឺពេលដែលយើងហូបទៅស្ករឡើងទៅកសៃឈាមលឿនណាស់អញ្ចឹងកាលណាតែស្ករឡើងទៅកសៃឈាមអានេះមេកានីហ្វីសយូឡូស៊ីកធម្មតានៃមនុស្សដែលមិនមានទឹកនោមផ្អែមគេថាកាលណាតែស្ករឡើងភ្លាមកោសិកាលំពេញបញ្ចេញអង្សាលីនមកភ្លាមដើម្បីធ្វើហ្វេណូម៉ែនអូមេអូស្តាស៊ីគឺថាគ្រប់គ្រងស្ករមិនឲ្យចាល់ក្នុងឈាមតែកាលណាស្ករចាល់ក្នុងឈាមពោះនោះហើយដែលគេហៅថាជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមនេះគឺជាពាក្យបរំបរានទេមែនទេពាក្យសាយន្តីហ្វិចពាក្យវិទ្យាសាស្ត្រគឺស្ករចាល់នៅក្នុង
សរសៃឈាមច្រើនហើយកាលណាទឹកនោមផ្អែមនោមមកឃើញស្ករអានឹងមិនឈ្មោះវាទេគឺស្ករនឹងវាចាល់ពោះហេតុនៅក្នុងសរសៃឈាមលើសពី160ទៅ180មីលីក្រាមក្នុង1ដេស៊ីលីត្រតម្រងនោមអាក្លូមេរីលនឹងទប់ឡើងជាប់ហើយវាត្រូវតែមកតាមទឹកនោមនៅពេលដែលស្ករឡើងពោះមិនទាន់ដល់កម្រិតនោះទេมันអាចមានស្ករនៅតាមទឹកនោមទេមិញខ្ញុំនិយាយអំពីម៉ូលេគុលមួយដែលឈ្មោះហៅថា Empagliflozin Empagliflozin ហ្នឹងខ្ញុំអត់បានទៅសរសេរឲ្យទេប៉ុន្តែក៏ខ្ញុំប្រាប់ពីមុនមិញគេរកម៉ូលេគុលអង់ទីយ៉ាបេតិកអូរ៉ូគឺទៅទប់ស្កាត់ស្ករនៅក្នុងសរសៃឈាមឥឡូវនេះ Empagliflozin នេះគេប្រមូលស្ករមកឲ្យចេញតាមទឹកនោមវិញអញ្ចឹងនៅពេលដែលលេប molecule empagliflozin ពេលពីនៅទឹកនោមទៅគេឃើញវត្តមានស្ករនៅក្នុងទឹកនោមហើយមីកានីសវាយ៉ាងណាយ៉ាងណាខ្ញុំអត់បានពេលប្រាប់ទេព្រោះម៉ោងខ្ញុំមិនតាច់ចំណាយ FP Andesiadab និង Environment Clinic Associate វាថាលេខ principal FP secondaire degree សំទី1យើងប្រើពួកនឹងម៉ូលេគុលនឹងឲ្យទ្រុបឌីស៊ីសទីសទ្រុបឌីស៊ីសទីសនឹងគ្រប់តែអូស្គីខ្ញុំគាត់នឹងសួរថាកែសំឡេស៊ីងដែលទ្រុបឌីស៊ីសទីសគាត់អត់ឆ្លោយបានទេអញ្ចឹងបានខ្ញុំដាក់ប្រងតែឲ្យនេះគឺពាក្យថាទ្រុបឌីស៊ីសទីសគឺថាមានអីខ្លះមួយចង្អោចង់ក្អួតពីរក្អួតតែម្ដង3យ៉ារ៉េ4ដុលអាប់ដូមីណាល់នេះហើយដែលគេមកប្រមូលបានជាទ្រុបឌីស៊ីសទីសសុំក្មួយក្មួយថ្ងៃក្រោយគ្រូសួរសុំឲ្យខ្វះទាំងប៉ុណ្ណឹងវាមានតែប៉ុណ្ណឹងពាក្យទេទៅតាមណយអាចមកអាចគ្រប់នេះទៅថាឲ្យចុករូនប្រពន្ធចុកស្អាតឯងចុកតែអាចយើងឯងសំស៊ីប៊ីលីតេតាមម៉ូលេគុលនេះអានឹងហើយគេហៅអសិដំទេthank you.
លោលោបាទលោកចុះពាក់ម៉ាស់និយាយលើដែរចាំអឺសោកស្ដាយក្មួយក្មួយខ្ញុំធ្លាប់បរៀនស៊ីសេមនីឆ្នាំមុនមុននិស្សិតយើងសប្បាយចិត្តណាស់ចូលពេញពេញថ្នាក់ពូមានតាប់ឡូសម្រាប់ខ្ញុំគូវាសប្រាប់មានចំណុចដែលខ្ញុំត្រូវសកត់ធ្ងន់ប្រាប់រួចហើយមានសំណួរពីកូនសិស្សមានចម្លើយដល់ពេលមកបរៀនឆ្នាំនេះបរៀនថាទៅតាមស្លាយហើយខ្ញុំមានការ clinic ឲ្យទៀតអញ្ចឹងខ្ញុំនិយាយដល់សពអាណាហ្វីឡាតិចនិងអាក់សេដង់សេរិចខ្ញុំឃើញគ្រូពេទ្យមួយចំនួនដែលគាត់នេះក៏អត់ស្គាល់អាក់សេដង់សេរិចជាអីទេអាក់សេដង់សេរិចក៏ជា allergy medicament ដែរប៉ុន្តែគាត់នឹងវាប្រើពេលយូរអាសពអាណាហ្វីឡាតិចនេះគឺភ្លាមភ្លាមហ្មង4 5នាទីកន្លះម៉ោងក្រោយចាក់ក្រោយលេបហ្នឹងភ្លាមភ្លាមចំណែកអាក់ស៊ីដង់សេរិចហ្នឹងវាអត់ភ្លាមភ្លាមទេវាមកទឹកតែ10ថ្ងៃហើយបើសិនបើយើងមិនមើលថែព្រោះថ្នាក់ស្លាប់ដល់អាយុជីវិតដូចគ្នាចំណែកតុកស៊ីដេកមីអេសហ្វូលីយ៉ាទីវថាស្បែកអ្នកជំងឺនឹងលលួយអញ្ចឹងទៅណាអាហ្នឹងយើងត្រូវមើលផងថាតើវាមកពីអីប៉ាសង់ស៊ីប៊ីលីតេម៉ូលេគុលដែលយើងប្រើឬអត់មានសាន់ដ្រូមដឺស្ទីវិនចនសុនគឺថាមានកំហំដើមទ្រូងនឹងរហូតដល់កនឹងកំហំដូចលលាកភ្លើងអញ្ចឹងdiffuse ស៊ីលលេមកតាមណែលខ្ញុំបាននិយាយស្លាយមុនគឺថាម៉ូលេគុលហ្នឹងវាជ្រាបទៅទឹកដោះម្ដាយអញ្ចឹងពេលដែលម្ដាយបំបៅដោះកូនយើងឲ្យម៉ូលេគុលហ្នឹងអត់បានទេអង្ការៈសង់មេឌីកាមង់ទ័ររីសអង្ការៈសង់មិនសូវមានទេកងអង្គនិកាសង់ដោយគ្នាអ៊ីប៉ាសង់ស៊ីប៊ីលីតេជាមួយ50អតិអេអអ៊ូអិចសិបចង់ដូចគ្នាប៉ាសង់អាស៊ីដូសេតូសយ៉ាបេតិកអត់ប្រើបានដ្រូសេសនិងអាឡាតម៉ង់ម៉ាតេណែលប្រេកូសយ៉ុងដំផ្លរអេ50ដុកសេវងនិយាយថាយើងប្រើដោយប្រុងប្រយ័ត្នយ៉ាងម៉េចយើងប្រើហើយយើងធ្វើការអង្កេតអីខ្លះរីអ៊ីប៉ូគ្លីសេមីម៉ាសើអង្គណាសសៀងអវ៉ៃស៊ុលហ្វាមីតអ៊ីប៉ូគ្លីសេមីខ្ញុំបានបញ្យលហើយអសងវាទៅជួយជំរុញឲ្យអង់សេលីនមានកម្រិតខ្ពស់អញ្ចឹងហើយបើសិនជាយើងមានម្លាតយើងប្រើផ្លេចគិតពីរឿងដោផ្លេចគិតពីម្លាតនឹងមានប្រូប្លែមរ៉េណាល់គឺគាត់រីអ៊ីប៉ូគ្លីសេមីហើយglyptin មាន FA វាទី1គឺថា 50%
វាមាន efficacité ជាមួយ agonist receptor ជា alpha អង្គអង្គសគីសងសាំងនឹងទៅមានអតិប្រសិទ្ធភាពល្អលើ hemoglobin glycate ហើយវាមានអត្ថប្រយោជន៍ត្រង់ថាយើងអាចប្រើតាមមាត់បានហើយយើងប្រើតែម្ដងគត់ក្នុងមួយថ្ងៃដែលមកថាខ្ញុំប្រទវិកម្មសាលអស់អានេះនៅតាមទីផ្សារមានឈ្មោះដូចតទៅនេះ Zoinevia Silivia Sitagliptin Valdagliptin Garbus Sasagliptin Angliza ក្លីតីននៅទីផ្សារចំនួនចំនួនគេបូកជាមួយ metformin ឈ្មោះវា sitagliptin junamate valmetia vidagliptin metformin acras ហ្នឹងសើឈ្មោះវាទេចាំបាច់ស្គាល់ទេចូលស្លាកនេះរឿងអង់សាលីនមួយនៅមួយម៉ោងគត់អាយតន់មកទៅមានមួយទៀតចាអឺនេះឡើងចារាល់ឆ្នាំកូនសិស្សចូលចាត់រៀនណាមកខ្ញុំព្រោះយើងមានតាប់ឡូយើងទាំងរៀនមានសកម្មភាពចា៎ឥឡូវនេះយើងចូលរឿងអ៊ីនស៊ុលីនម្ដងប៉ុន្តែខ្ញុំមានស្លាយកំណត់បង្ហាញថាឆ្នាំអូរ៉ូអង់ទីយ៉ាបេតិកអូរ៉ូមានក្រុមអីខ្លះពីបីស្នាយដើម្បីឲ្យក្មួយក្មួយស្គាល់ចំណែកក្រុមអ៊ីនស៊ូលីនវាមានឈ្មោះវាដូចតទៅអ៊ីនស៊ូលីនអាស្ប៉ាអ៊ីនស៊ូលីនដេតេមីអ៊ីនស៊ូលីនក្លាសិនអ៊ីនស៊ូលីនលុយនីសិនអ៊ីនស៊ូលីនលីសប្រូអាន់ភីអេអ៊ីនស៊ូលីនស៊ីសហ្វង់ស៊ីនរីសឡាអ៊ីនស៊ូលីនអាមីលីនអាណាឡូកព្រីមឡង់ទីតនឹងសិតក្រុមអាណាឡូកមួយអង្សូលីននិងអង្សូលីនចំណែកស្លាយនេះខ្ញុំចង់បង្ហាញអំពីថាឆ្នាំដែលលេបតាមមាត់ដើម្បីព្យាបាលជំងឺទឹកនោមផ្អែមមានអីសុលហ្វូនីឡារ៉េមួយស្គាល់ហើយពីថ្ងៃម្សិលពីថ្ងៃ13មេតិក្លីនីតអណាឡូកក៏ក្មួយស្គាល់ដែរពីថ្ងៃ13បីកានីតស្គាល់ដែរអាល់ហ្វាក្លីគ្លុយកូលីគ្លុយកូសីតាអ៊ីនហ្វីទ័រខ្ញុំបង្ហាញអស់ហើយពីថ្ងៃ13ជាសូលីឌីណេតជូនមានជូក្លីតាសូនរ៉ូស៊ីក្លាសូនដែលថានៅទីផ្សារបារាំងគេដោះចោលក៏ប៉ុន្តែនៅអង់គ្លូសាក់សុងគេប្រើខ្លាំងណាស់ពួកជូក្លីតាសូននេះក្រុមវាសុលហ្វូនីឡារ៉េ
ជេនដាចុងទី1មានស្អីក្លោប្រូប៉ាមីតក្មួយអាចមើលខ្លួនឯងបានមិនចាំបាច់ខ្ញុំអានប្រាប់ទេណាសកងជេនដាចុងមានអីលីបិនក្លាមីតអេវិនសិតក្មួយខ្ញុំបានបង្ហាញហើយគលីពីសិតគលីគីដងគលីក្លាសិតនេះពួកយ៉ាមេក្រុងគលីមីបរិតជាជេនដាចុងដែរចាញ់ក្រោយគេហើយមិនមានហានិភ័យក្នុងការចុះជាតិស្ករទេហើយប៉ុន្តែខ្ញុំបានបង្ហាញហើយពីរឿងបញ្ហាដែលកាលណាប្រើវាត្រូវតាមដានមើលហ្វមមីលចង់គិនណាមើលអេម៉ូក្រាមមើលពីព្រោះបញ្ហាវាថ្ងៃក្រោយយើងប្រើយូរទៅពួកស៊ុលហ្វូនីលារ៉េនេះទាំងនេះក៏ដោយប៉ុន្តែនេះគេបោះបង់ហើយគេនៅនិយមប្រើអានេះក៏ប៉ុន្តែយើងតាមដានអីពីថ្ងៃ13ខ្ញុំបានបង្ហាញហើយថាយើងតាមដានអេម៉ូក្រាមអេម៉ូក្រាមមើលអីខ្លាចមានអានីមី plastic និង agranulocyto អញ្ចឹងកុំប្រហែសថាយើងធ្វើគ្រូពេទ្យជាបាលជំងឺទឹកនោមផ្អែមយើងត្រូវកំណត់ចែកចំណេះដឹងយើងឲ្យពិតប្រាកដទៅលើអីខ្លះខ្ញុំបានប្រាប់ពីថ្ងៃ13ហើយ amygdalin amygdalinide analog គឺប្រហែសប្រហែលនឹង sulfonylurea នេះឯងរួចហើយវាមានអសង្ខយ៉ាងណាយ៉ាងណាខ្ញុំធ្វើបတ်បង្ហាញអស់ហើយពីថ្ងៃ13នោះអាល់ហ្វាគ្លុយអឺប៊ីកានីតគឺពួកមេតហ្វមីននេះឯងអាល់ហ្វាគ្លុយអឺគ្លុយកូសេដាមានអសង្ខយ៉ាងម៉េចយ៉ាងម៉េចខ្ញុំបង្ហាញអស់ហើយក្រុមវាមានអាកាបូលមានមីគ្លីតលជាសូលីនីដេយ៉ូនមានចូគ្លីតាសូនមានរ៉ូស៊ីគ្លីតាសូនចំណែកអេកាស្ត្រូអង់តេស្ទីណាល់អុកម៉ូនវាមានអេសេណាទីតយើងរៀបរាប់ទឹកកញ្ចប់មិនហ្នឹងឯងយើងរំលឹករឿងមុខងារលំពេងធ្វើអីខ្លះខ្ញុំមិនដឹងថាប្រម៉ូសុងក្មួយដឹងឬអត់ដឹងទេប្រម៉ូសុងមុនគាត់ផ្លេចមិនដឹងថាលំពេងមានមុខងារយ៉ាងណាទេអញ្ចឹងខ្ញុំបញ្ជាក់ប្រាប់មួយលំពេងមានមុខងារ2ណាទី1គឺមុខងារវាជាអង់ដូក្រីនសម្រាប់ផលិតប៉ាប់ទីតអុកម៉ូនទី2មានមុខងារជាអិចសូក្រីនសម្រាប់ផលិតអង់ស៊ីមឌីជេស្ទីវអង់ស៊ីមឌីជេស្ទីវដែលវាផលិតយើងយកមកនិយាយក្នុងមុខងារក្នុងរឿងអសងអង្គយបត្តិយើងគឺអង្គ្រេទីនអញ្ចឹងឌីអង្គស៊ីមឌីជេស្ទីវខ្ញុំទឹកតាប្រេសង់ទេផុតមិញនឹងឯងមានស្អីមានអិចសេណាទីតមានម៉ូលេគុលដែលគេធ្វើអាណាឡូកមាន
លៀនអាគ្លីទីនមានសេអលបេអងមានដេបេបេកាត់អីហ្នឹងមិញហ្នឹងអញ្ចឹងយើងលើកយកមុខងារអង់ដូគ្រីនវាមានស្អីខ្លះគឺវាផលិតបាក់តេរីអរម៉ូនបាក់តេរីអរម៉ូនទាំងអស់នោះវាមានកលែងផលិតរបស់វាដោយកោសិកា3មុខនៅក្នុងតំបន់អ៊ីថាឡង់សេហុងភាសាអង្គប្រាំងថាអ៊ីឡូអ៊ីឡូដឺឡង់សេអង្គហើយអ៊ីឡូហ្នឹងវាមានកោសិកាអីខ្លះកោសិកាសម្រាប់ផលិតអង់សេលីនគឺកោសិកាបាតាឬក៏គេហៅមួយយ៉ាងទៀតក៏បានដែរកោសិកាបេឬកោសិកាបាតាកោសិកាសម្រាប់ផលិតគ្លុយកាកុងគឺគេហៅភាសាវាថាសាលីលអាល់ហ្វាឬក៏គេហៅថាសាលីលអាជាអ្នកផលិតគ្លុយកាកុងមានកោសិកាមួយទៀតជាអ្នកផលិតសូម៉ាតូស្តាទីនគឺឈ្មោះអាល់ហ្វាអង អាល់ហ្វាអង នេះឬក៏គេហៅថាសាលីលដេតើសូម៉ាតូស្តាទីនជាស្អីខ្ញុំបញ្ជាក់ប្រាប់មួយរើសយកមកតកលែងសំខាន់មកប្រាប់មួយគឺជាអរម៉ូនមួយដែលមានតួនាទីសំខាន់ណាស់សម្រាប់ធ្វើរេកវីឡាសឈុងសម្របសម្រួលកុំឲ្យយើងកើតទឹកនោមផ្អែមគឺការលើសស្ករក្នុងសរសៃឈាមហ្នឹងវាសម្រាប់ធ្វើឲ្យមានលំនឹងអូមេអូស្តាស៊ី blood sugar ណាឬក៏ blood glucose ដល់បានដូចគ្នាចំណែក exogreen គឺវាផលិតអង់ស៊ីម digestive ដែលសំខាន់ក្នុងរឿងយើងពួកគឺអង់ក្រេទីនបានខ្ញុំប្រាប់ថាអង់ក្រេទីនប្រាប់តាំងពីថ្ងៃ13ម៉េះវាមានតួនាទីវាធ្វើ phenomenon homeostasis នៅពេលដែលយើងហូបចំណីអាហារចូលប៉ុន្តែលុះណាតែចំណីអាហារយើងមានស្ករលើសពី 60% ទៅទៅអង្គ្រេទីនវាខំទៅខ្ញួតកោសិកាលំពេងឲ្យបញ្ចេញអង្សូលីនបន្ថែមដើម្បីបង្កើតជា phenomenon homeostasis homeostasis មានន័យថាសម្របសម្រួលកុំឲ្យស្ករចាល់នៅក្នុងទឹកនោះក្នុងឈាមគេហៅថា hyperglycemia នោះចូលរបស់អង្គលីនហើយ glucagon យើងមានមុខមានស្អីខ្លះដូចតខ្ញុំបាននិយាយហើយតគឺជាភ្នាក់ងាររំញោចអង្គលីនចម្បងបំផុតគេថាយើងហូបចំណីអាហារទៅអានេះគឺដាក់ក្នុងម៉ែនគីឡូឡូដែរយើងហូបចំណីអាហារទៅក៏ឡើងវឹងទៅសរសៃឈាមទាំងដងរួចហើយវាទៅខ្ញូចកោសិកាលំពេងកោសិកាបេហ្នឹងណាបេតាហៅមកមុខទៀតថាកោសិកាបេតាហ្នឹងណាបញ្ចេញអង់សូលីនមកដើម្បីធ្វើសម្របសម្រួលអានេះគឺលក្ខណៈ physiologic របស់មនុស្សទូទៅចំពោះបានពេលណាមិញហ្នឹង
យើងមានយើងសំរៀបរាប់ដូចតទៅកាលណាតែអាំងសេលីនឡើងខ្ពស់ក្នុងសរសៃឈាមក្នុងសេរ៉ូមពេលនោះស្គរត្រូវតែថយខ្លួនចុះហើយដើម្បីនឹងដឹកនាំយកកាបូไฮដ្រេតនេះទៅកោសិកាបញ្ចេញជាចលនាធម្មពលសម្រាប់យើងរស់ពេលណាស្គរថយចុះអ៊ីនស៊ូលីនក៏ថយចុះដែរអ្នកណាបកើនឡើងវិញគឺ glucagon ជាអ្នកកើនឡើងចឹងកាលណា glucagon កើនឡើងបើជាមនុស្សធម្មតាយើងអត់ប្រឈមមុខនឹងចុះជាតិស្ករហើយយើងក៏អត់ប្រឈមមុខនឹងឡើងជាតិស្ករដែរចឹង regulation physiologic របស់មុខងារ insulin និង glucagon មានដូចអញ្ចឹងកាលណាតែសរុប glucagon ឡើងក្នុងឈាមក្នុងសរុបឈាមយើងច្រើនវាបង្កើនជាធម្មពល energy ណាហើយមួយចំនួនវាស្តុកទុកប្រើថ្ងៃក្រោយទៀតរួចហើយអ្នកណាអ្នកស្តុកទុកអ្នកណាអ្នកបញ្ចេញមកដើម្បីបង្កើនធម្មពល energy គឺថ្លើមថ្លើមជាជំរុកមួយសពគ្លុយកាកុងទុកដើម្បីបង្កើតជាគ្លុយកូសមកប្រើប្រាស់សូស្តូសូម៉ាតូស្តាទីនជាអ្នកសម្របសម្រួលបញ្ចេញអង់សេលីននិងគ្លុយកាកុងនៅក្នុងអ៊ីឡូដឡង់សេអង់គឺកោសិកាបាច់តានេះឯងនេះហើយសូម៉ាតូស្តាទីនអញ្ចឹងយើងមើលទៅមុខទៀតសិស្សម៉ាមួយនេះគឺខ្ញុំបង្រៀនពីថ្ងៃ13ពីរឿងមុខងាររបស់ sulfonyl chloride យ៉ាងណាអានេះជាសិស្សម៉ា physiologic ធម្មតាកាលណាយើងហូបចំណីអាហារទៅវាមក phenomenon វាដូចគ្នា ATP បកាន ATP ទៅបិទកណូកាប៉ូតាស៊ីកទៅភ្ញោចកណូកាល់ស៊ីកបញ្ចេញជាអ៊ីយ៉ង់កាល់ស្យូមមកហើយអ៊ីយ៉ង់កាល់ស្យូមនឹងមានតួនាទីទៅពង្រឹងមុំប្រានដែលស្តុកអង់សេលីនហ្នឹងឲ្យបញ្ចេញអង់សេលីនមកប្រើប្រាស់យ៉ាប់បាច់ជំងឺទឹកនោមផ្អែមតើជំងឺទឹកនោមផ្អែមមានដោយមានហេតុការយ៉ាងម៉េចខ្លះជំងឺទឹកនោមផ្អែមគឺជាការកើនស្ករយ៉ាងខ្ពស់នៅក្នុងសរសៃឈាមបណ្ដាលមកពីអីខ្ញុំរំលឹកឡើងវិញពាក្យតពីម៉ាត់មួយអាចចាំដល់មករហូតគឺថាស្ករឡើងខ្ពស់ដោយសារអីដោយសារតែអ៊ីនស៊ូលីនមិនគ្រប់គ្រាន់ឬមួយក៏អ៊ីនស៊ូលីនគ្រប់គ្រាន់ហើយតែប្រើមិនកើតយើងនិយាយពីថ្ងៃ13ច្បាស់លាស់ណាស់ចំពោះជំងឺទឹកនោមផ្អែមដែលសកលលោកគេចាត់ទុកជាការហើយតំយកចិត្តទុកដាក់ឲ្យច្បាស់លាស់គឺមានតែយកបាច់ទីបអងនិងយកបាច់ទីបដើតែប៉ុណ្ណោះឯងអង់សេលីនក្នុងយកបាច់ទីបអងគឺគាត់គ្មានតែម្ដងគាត់អត់មានអ៊ីនស៊ូលីនមកប្រើប្រាស់ទេដូច្នេះជីវិតគាត់ប្រសិនបើយើងមិនធ្វើព្យាបាលដោយអ៊ីនស៊ូលីនអិចសូសែនទេ
ណាំចាក់អាំងសាលីនទេគាត់មិនអាចរស់បានទេជំងឺទឹកនោមផ្អែមប្រភេទ1ពីព្រោះគាត់ជាតរាំងមួយដែលមិនអាចផលិតអ៊ីនស៊ូលីនបានតរតែសោះអញ្ចឹងបានខ្ញុំផ្ដាំថាស៊ុលហ្វូនីរ៉េជាអ្នកញូចកោសិកាបេតាលំពេងឲ្យបញ្ចេញអាំងស៊ូលីនកុំច្រឡំយកទៅប្រើជាមួយប្រភេទ1គេប្រើបានតែប្រភេទ2ដោយសារតែអ្នកជំងឺនោះឯងមានអ៊ីនស៊ូលីនមិនគ្រប់គ្រាន់ឬក៏អ៊ីនស៊ូលីនប្រើប្រាស់មិនកើតដើម្បីរំញោចឲ្យអ៊ីនស៊ូលីនប្រើប្រាស់គ្រប់ប្រើប្រាស់កើតវិញនិងអ៊ីនស៊ូលីនបំពេញអ៊ីនស៊ូលីនដែលខ្វះខាតឲ្យគ្រប់គ្រាន់វិញអញ្ចឹងប្រភេទទាំងពីរនេះទី1អត់មានអ៊ីនស៊ូលីនតរតែសោះដាច់ខាតប្រើប្រាស់ដោយអ៊ីនស៊ូលីនប្រភេទ2គឺមានអាំងស៊ូលីនមិនគ្រប់គ្រាន់ឬក៏អាអ៊ីនស៊ូលីនដែលប្រើមិនកើតខ្ញុំនិយាយពីថ្ងៃ13យ៉ាងម៉េចរំលឹកឡើងវិញហើយឬមួយក៏ប្រភេទ2ដែរគាត់ចូលដល់ដំណាក់កាលមួយដែលគាត់គ្មានអ៊ីនស៊ូលីនតលតែសោះដូចប្រភេទ1ដែរដោយសារតែកោសិកាលំពេងបេតារបស់គាត់ខ្ទេចខ្ទីអស់អញ្ចឹងអ៊ីនស៊ូលីនអ្នកជំងឺប្រភេទ2ក៏ត្រូវប្រើក្នុងករណីដែលយើងបំពេញតាមមាត់ប្រើឆ្នាំបញ្ចុះជាតិស្ករតាមមាត់មិនគ្រប់គ្រាន់អមិនមានប្រសិទ្ធភាពដោយសារតែគាត់ខ្វះអ៊ីនស៊ូលីនឬក៏អ៊ីនស៊ូលីនូរេឃ្យូរិនគឺថាដាក់បាច់តិចលើដែលខូចកោសិកាលំពេងអស់គាត់ត្រូវការអ៊ីនស៊ូលីនដូចគ្នាពីជោប៉ាតូឡូស៊ីរបស់ដាក់បាច់តិចលើកោសិកាលំពេងយើងដឹងហើយកាយ៉ាងបែបទីដើគឺមានអ៊ីនស៊ូលីនគ្រប់គ្រាន់មើលស្អីមកកោសិកាបេតាបញ្ចេញអាំងស៊ូលីនមកតែទីស៊ុយប៉ារីហ្វេរីទាំងខ្លើមទាំងទីស៊ុយប៉ារីហ្វេរីកោសិកាជាលិកានៅឆ្ងាយឆ្ងាយហ្នឹងគឺអត់ទទួលយកបានទៅខ្លើមខ្លើមអត់ស្គាល់អត់ធ្វើរេកូឡាសិនស្គរនៅក្នុងខ្លោងអត់ទប់ស្កាត់មិនឲ្យខ្លោងបញ្ចេញស្គរមកទៀតហើយក៏អត់ទប់ស្កាត់នៃមិនឲ្យគ្លូកាកងកើនឡើងរួចហើយស្គរមិនដឹងទៅណាមានតែនៅក្នុងកសៃឈាមនេះឯងនេះអ៊ីនស៊ូលីនសម្រាប់តម្រង់មកជាលេខាឆ្ងាយឆ្ងាយដូចជាទីស៊ុយអាឌីពើដូចជាទីស៊ុយមីស្គីឡែវាមកតែវាអត់ស្គាល់អញ្ចឹងសអអ៊ីនស្គរដែលយកមកយកមកអត់រួចព្រោះវាអត់ទទួលយកទៅប្រើអញ្ចឹងបានជាស្គរនៅតែក្នុងកសៃឈាមដដែលហើយចំណីអាហារទៅថ្លើមថ្លើមធ្វើសំយោគហើយប៉ុន្តែវាអត់មានអង់ស៊ីលីនបក្រាបវាដោយសារតែវាអត់ស្គាល់នេះគេសញ្ញាខ្វែងនេះអញ្ចឹងសោត្រឡប់មកកសៃឈាមនេះហើយជាហេតុផល hyperglycemia ដែលគេហៅថាជំងឺទឹកនោមផ្អែមនោះឯងអញ្ចឹងបានជាជំងឺទឹកនោមផ្អែមប្រភេទ2ហេតុអីបានគេអត់ខំឲ្យគាត់ហាត់ប្រាណប្រើតែឆ្នាំមិនអាចគ្រប់គ្រង
ស្គាល់បានទេគាត់ត្រូវតែហាត់ប្រានដើម្បីឲ្យសាច់ដុំនិងជាលិកាអឌីពើជាលិកាខ្លាញ់គាត់នឹងមានរំញោចស្រែកឃ្លានចាប់យកស្គាល់ទៅប្រើហើយយើងដឹងហើយមនុស្សធាត់ប្រឈមមុខនឹងកើតជំងឺទឹកនោមផ្អែមខ្លាំងណាស់ពីព្រោះទីសុយអឌីពើជាលក្ខណៈទូទៅគាត់មិនសូវចាប់យកស្គាល់ទេរហូតដល់ពេលអង្គស៊ីលីណូរេស្តង់ទៀតកាន់តលែងចាប់អញ្ចឹងអ្នកធាត់ធាត់ប្រឈមមុខនឹងទឹកនោមផ្អែមជាងគេទាំងអស់ factor ធំធំដែលនាំឲ្យមាន hyperglycemia នៅក្នុងយ៉ាបាច់ទី2ទី1អង្គស៊ីលីណូរេស្តង់ peripheral tissue មកថាកោសិកាឆ្ងាយឆ្ងាយมันអាចទទួលស្គាល់ insulinដែលគាត់ខំនាំរកាបូហេតហាយដ្រេតយកទៅចិញ្ចឹមក៏អត់ទទួលស្គាល់ទេអញ្ចឹងខ្លោមគិតតែពីខំផលិតស្គរថែមទៀតចំណីអាហារក៏មានជាតិស្គរអញ្ចឹងទាំងអស់គ្នាសម្រុកមកនៅតែសរសៃឈាមដោយសារតែសាលីនពេលីបរីមិនអាចទទួលយកទៅប្រើប្រាស់យ៉ាបាច់ទីបដើដូចគ្នាខ្ញុំបាននិយាយរួចហើយគឺថាមានអ៊ីនស៊ីលីនមិនគ្រប់គ្រាន់ដែលបញ្ចេញដោយកោសិកាលំពេងហ្នឹងត្រូវតែប្រើអ៊ីនស៊ីលីនអេកសូហ្សែនហើយថាប៉ង់វាអាមានអត់គ្រប់គ្រាន់នេះជាភីយូជាហ្វាក់ទ័រដែលនាំឲ្យកើតទឹកនោមផ្អែមប្រភេទ2ខ្ញុំរេស៊ីមេមកវិញទី1មានអ៊ីនស៊ីលីនអ៊ីនស៊ីលីណូរេស៊ីស្តង់ទី2មានអ៊ីនស៊ូលីនមិនគ្រប់គ្រាន់អណត្តិកាអ៊ីនស៊ូលីនដែលបញ្ចេញពីកោសិកាលំពេងអញ្ចឹងហើយកត្តាទី2នេះ factor ទី2នេះអ្នកជំងឺប្រភេទ2ក៏ដោយត្រូវការចាក់អង់ស៊ូលីនជាដាច់ខាតប្រភេទ1ត្រូវការអង់ទីយោតិចអង់ទីយ៉ាបាច់តិចអូរ៉ូនិងត្រូវការសកម្មភាពរាងកាយអ៊ីនស៊ូលីនស្អីទៅហៅថាអ៊ីនស៊ូលីនអ៊ីនស៊ូលីនគឺជាមុខអុកម៉ូនមួយដែលបញ្ចេញដោយកោសិកាបាច់តារបស់លំពែងពីតំបន់អ៊ីឡូដឡង់សេហងគឺជាប៉ាប់ទីតអុកម៉ូនដែលមានចងភ្ជាប់គ្នាដោយនីស៊ុលហ្វីតពីប៉ាប់ទីតមួយទៅប៉ាប់ទីតមួយហើយធ្វើសញ្ញោគបានដំបូងគេហៅថាប្រូអង់ស៊ូលីនហើយមានក្រានីលដែលស្តុកការមួយនៅក្នុងកោសិកាលំនៅក្នុងលំពេងកោសិកាលំពេងនឹងមានស៊ីប៉ាថាយទាំងពីរនេះគឺស្ថិតនៅក្នុងកោសិកាបាច់តារបស់លំពេងដើម្បីទាំងពីរនេះជាអ្នកធ្វើរេគូឡាស៊ីនមេតាបូលីសសម្រាប់រាងកាយយើងហើយជំងឺប្រភេទ1យ៉ាបាច់ប្រភេទ1មានតែ 7% ទេដែលគេរកឃើញដោយសារតែអត់មានផលិតអ៊ីនស៊ូលីនកើតដោយសារកោសិកាលំពេងបែកតាខូចអស់ពីកំណើតតែម្ដងទី1មានជំងឺមួយដែលមានអូតូអ៊ីមីនទៅកំទេចកោសិកាលំពេងចោលអញ្ចឹងប្រភេទ1គឺអត់មានអីក្រៅពីប្រើអ៊ីនស៊ូលីនទេ
insulin មុខងាររបស់ insulin insulin ដែលមាន target 3ដែលត្រូវការជាចាំបាច់ target ទី1ដាច់ខាត insulin ហើយនឹងខ្លោនឹងត្រូវតែទទួលស្គាល់គ្នាទៅវិញទៅមកដើម្បីធ្វើរេកូឡាស្យុងស្គាល់ធ្វើរេកូឡាស្យុងអូមេអូស្តាស៊ីទី2សាច់ដុំសាច់ដុំត្រូវតែទទួលស្គាល់ insulin ដែលគេខំនាំមហាកាបូไฮដ្រេតយកមកចិញ្ចឹមបើសិនជាមិនស្គាល់គ្នាទេកូនកោស្គាល់នោះវាចាល់នៅក្នុងសរសៃឈាមទីសុយអាឌីពើថាអាឌីពើសទីស៊ូថាកោសិកាខ្លាំងក៏ទៀមទាត្រូវតែទទួលស្គាល់ insulin ទៅវិញទៅមករវាកដើម្បីនឹងនាំកាបូไฮដ្រេតយកមកចិញ្ចឹមដែរបើសិនមកទាំង3នេះអត់ទទួលស្គាល់ insulin ដែលដឹកជញ្ជូនយកមកចិញ្ចឹមនោះទេនោះហើយដែលជាហេតុផលដែលនាំឲ្យស្គាល់ចាល់តែនៅក្នុងសរសៃឈាម effect របស់ insulin មានអីខ្លះនៅក្នុងថ្លើមវាបង្កើន nicotinamide adenine denucleotide phosphatase hydrogenase មកនេះវាច្រើនណាស់មួយរៀនយកឈីមីស្គាល់ដោយខ្លួនឯងខ្ញុំរ៉ូលហ្វាម៉ាកូយើងអត់មានម៉ោងសម្រាប់ពយល់ទេ increase គឺទី1បង្កើនការចាប់យកអាមីណូអាស៊ីតនិងគ្លីសេរ៉ុលណានឹងមុខងាររបស់អង់សូលីនពេលនាំទៅគឺដាច់ខាតត្រូវតែខ្លោននឹងចាប់យកមកធ្វើសង្យោគដើម្បីប្រើប្រាស់ទី2ទី3 increase synthesis បង្កើនការធ្វើសង្យោគ glycogen ឲ្យនឹង protein ឲ្យនឹង triglyceride ឲ្យនឹង very low lipoprotein VLDL ដែលខ្ញុំបង្រៀនគួរគួរកាលពីសាញ់គមនីអំពី dyslipidemia គឺ VLDL ហ្នឹងគឺក្រុមដែលមាននៅក្នុង molecule triglyceride នេះឯងទី3ទី4ត្រូវទប់ស្កាត់មិនឲ្យ glycosinolate ថាមិនឲ្យស្ករនឹងខូចខ្លាចរៀតរត់រាយគ្រប់ទីកន្លែងទី3ប្រមូល glycogen នឹងមកស្តុកទុកឲ្យបានត្រឹមត្រូវដើម្បីប្រើប្រាស់នៅពេលដែលត្រូវការទី5ទប់ស្កាត់មិនឲ្យខ្លើមបកើនខ្ញុំនិយាយស្លាយមិនទឹកកន្លងផុតបកើតគ្លូកូច្រើនពេកតែកាលណាមានអង់សេលីណូរេស៊ីស្តង់ខ្លើមបញ្ជាខ្លើមទូនាទីវាអ្នកបកើតស្គរអញ្ចឹងវាបកើតហើយបកើតទៀតបកើតហើយបកើតទៀតអត់មានអ្នកណាគ្រប់គ្រងធ្វើរេកូឡាស្យុងអូមេអូស្តាស៊ីគ្រប់គ្រងស្គរនឹងឲ្យមានកលែងស្តុកនិងមានកលែងប្រើប្រាស់ត្រឹមត្រូវទប់ស្កាត់កេតូសេនីស៊ីណាកុំឲ្យមានកេតូអាស៊ីតអញ្ចឹងហើយនៅពេលដែលគួយព្យាបាលទឹកនោមផ្អែមគួរបីប្រភេទ1ក៏ដោយប្រភេទ2ក៏ដោយត្រូវមើលកេតូននៅក្នុងទឹកនោមឲ្យបានញឹកញាប់ពីព្រោះជា factor គ្រោះថ្នាក់ណាកេតូននៅក្នុងទឹកនោមអង់សូលីនធ្វើមេតាបូលីជាមួយឆ្អឹងនិងសាច់ដុំបង្កើនការចាប់យកលុយកូនិងអាមីណូអាស៊ីត
បង្កើនធ្វើសញ្ញោគនីកូសែនទប់ស្កាត់មិនឲ្យមានកេតូនកើតមាននៅក្នុងរាងកាយកេតូនក៏ជួយដូចនេះកប៉ាល់ខ្លួនសម្រាប់អាស៊ីដូតអាស៊ីដូតកេតូនហើយតាកូម៉ាដូចតាមគឺកូម៉ាទប់ស្កាត់មិនឲ្យត្រីខ្លាំងពេកទុកស្កាត់មិនឲ្យមានប្រូតេអ៊ីនប្រូតេអូលីសគឺរីវិចុងប្រូតេអ៊ីនកាតាបូលីសទុកបង្កើនប្រូតេអ៊ីនដែលជួយសម្រួលប្រូតេអ៊ីនរបស់ខ្លួនពីអាកីតូបង្កើនកោសិកាខ្លាញ់នឹងឲ្យចាប់យកគីឡូមីក្រាមគីឡូមីក្រាមមួយតាំងស្រាប់ឲ្យគឺវីសេរីតនឹងវីអែលដែលអែលនឹងស្គរបង្កើនការចាប់យកនឹងប្រើប្រាស់លុយចូលឲ្យបានត្រឹមត្រូវបង្កើនលីកកាំងយកឈប់បញ្ឈប់កុំឲ្យមានលីកូលីឬកាលណាតែមានលីកូលីច្រើនវាមានបាក់តេរីស្ទាក់អ៊ីនសុលីនមនុស្សដែលមានបញ្ហាវិបត្តិអ៊ីនសុលីនគឺយើងចែកចេញជា2ហើយគឺធ្វើឲ្យអ្នកជំងឺឡើងជាតិស្ករខ្ពស់ធ្វើឲ្យអ្នកជំងឺនោមច្រើនធ្វើឲ្យអ្នកជំងឺស្រេកទឹកខ្លាំងធ្វើឲ្យអ្នកជំងឺអត់សំខាន់ធ្វើឲ្យអ្នកជំងឺនោមច្រើនអូនច្រើនធ្វើឲ្យអ្នកជំងឺមានវត្តមានស្ករនៅក្នុងសាច់ដុំធ្វើឲ្យអ្នកជំងឺស្រេកទឹកខ្លាំងធ្វើឲ្យអ្នកជំងឺស្គៀងនៅក្នុងគ្រាប់ឡើងច្រើនខាប់ច្រើនចំណែកឯផលវិបាកយូរអង្វែងអ្នកកើតជាតិស្ករច្រើននៅក្នុងរាងកាយឈាមទី1មានការដែលលីកូលីសច្រើនបង្កើនអាស៊ីតក្រាក្នុងឈាមច្រើនបង្កបង្កើតកាលណាតែមានអាក់លុយទីណាស្យងរវាងអង្គលីននិងស្ករជាបកាយគ្នាណាអាលុយទីណាស្យងគឺការភាពចមុកចមលអង្គលីននិងស្ករនៅក្នុងកសៃឈាមវាកើតបានជាកេតូនដំបូងឡើងមុខងារសម្រងនោមយើងរាប់រងស្មាក៏មានបច្ចេកេតូនមកតាមទឹកនោមហ្នឹងឯងដែលខ្ញុំប្រាប់មួយម្បាលមិញថាកាលណាយើងជាបាល់ទឹកនោមផ្អែមយើងកុំភ្លេចធ្វើជាតិកេតូននៅក្នុងទឹកនោមបើសិនជាមកតាមទឹកនោមខ្វះខាតហើយមានន័យថាមានបញ្ហាប្រឈមមុខនឹងគ្រោះថ្នាក់ដល់អ្នកជំងឺហើយពេលដែលតម្រងនោមគាត់នៅធ្វើការបានគាត់ប្រឹងបច្ចេកមកតាមទឹកនោមខ្លះនៅពេលដែលគាត់បច្ចេកមិនអស់ទៅណាវិញកេតូននឹងនៅក្នុងតែក្នុងកសែឈាមបន្តដល់គាត់ត្រឡប់ដល់ការតែកេតូនឡើងខ្ពស់តែត្រឡប់ដោយសារកេតូនឡើងខ្ពស់គាត់ត្រូវទទួលរងការស្លាប់ចំពោះអរិបាកយូរវែងមិនណឹងតែ
ាំងពីរដែលខ្ញុំនិយាយមិញហ្នឹងគឺផលលំបាកខ្ញុំធៀបខ្ញុំគិតថាខ្ញុំឯងទេឥឡូវយើងខ្ញុំនិយាយមិញទាំងទោះខ្ញុំនិយាយថាខ្ញុំគិតថាខ្ញុំជួយបែងនៅស្រែនេះមិនមែនទេគឺស្លាយនេះគឺខ្ញុំគិតថាខ្ញុំឯងទេទី1ទទួលរងអាប្រងខាងខាងឆ្វេងទី2ទទួលរងទៅមកខាងស្ដាំនឹងកត់តែជាកុំភ្លេចឲ្យខ្ញុំអាយវិញនិយាយនឹងច្រឡំទៅវិញបែរអាខាងស្ដាំនេះណាទៅទៅខ្ញុំនឹងកែឡើងវិញគឺជាកុំភ្លេចឲ្យខ្ញុំភ្លាមភ្លាមដំបូងគឺទទួលរងនៅខាងសេមាខាងស្ដាំនេះខាងឆ្វេងនេះបន្ទាប់មកគាត់ទទួលរងនៅសេមាខាងឆ្វេងនេះដោយថាវារៀងយូរជាងសេមាខាងខាងស្ដាំយូរជាងសេមាខាងវិញមកតែបានកុំភ្លេចកញ្ចក់យូរវែងកុំភ្លេចកញ្ចក់យូរវែងគឺធ្វើឲ្យអ្នកជំងឺមានកាតរៈណែណាតាមផ្លែយើងឲ្យឡើងផ្លែហើយមានរេទីណូប៉ាទីមានណារ៉ូប៉ាទីរេទីណូប៉ាទីចាប់ផ្ដើមដំបូងឡើងក៏សុខណែចាំបានអ្នកជំងឺទឹកនោមផ្អែមកុំភ្លេចដាស់តឿនគាត់ឲ្យឧស្សាហ៍ទៅមើលភ្នែកយ៉ាងយូរបំផុតមួយឆ្នាំម្ដងតែគាត់មានសបងភ្នែកឲ្យគាត់ឧស្សាហ៍បំផុតទៅមើលភ្នែកក្រែងមានប្រូប្លែមរ៉េនទីណូប៉ាទីបើគាត់ប្រខែគាត់អាចខ្លាយទៅជាខ្វាក់ភ្នែកចំណែកឯណឺរ៉ូប៉ាទីញៀវពាកច្រើនគាត់ស្ពឹកគាត់ជន់ល្ងើកភ្លើងអីគាត់ដឹងក្តៅផងឬមួយក៏គាត់កាហាយបាត់ជើងជាប់ចនិចឬមួយក៏ជើងគាត់ហ្នឹងដូចស្អីតិចដូចឆក់ខ្សែភ្លើងចឹងហ្នឹងហើយនៅរោគបាត់ទីឬមួយក៏គាត់ចុះខ្សោយក្នុងការដើរបាត់ទីបាត់ទីចាប់ពីនេះទេនៅឡាម៉ាចព្រៃម៉ាតារីព្រៃម៉ាទ្យូរ៉េអាចទៅរោម៉ាកាលណាឡើងអាចកាច្រើននៅក្នុងឈាមគាត់នឹងឆាយទៅជាអតរោមលឿនណាស់ហើយកាលណាមានអតរោមមានប្រូប្លែមអវសេដូច្នេះយើងចូលដល់យើងសិក្សាអំពីអ៊ីនស៊ុលីនយើងសិក្សាអំពីអ៊ីនស៊ុលីននឹងអ្វីដែលអាណាឡូកជាមួយអ៊ីនស៊ុលីនជាច្រើនគេចង់និយាយពីអ៊ីនស៊ុលីនអេកសូហ្សែនអាណាឡូកជាមួយអ៊ីនស៊ុលីនអង់ក្លូហ្សែនប្រភពនៃអ៊ីនស៊ុលីន We must ទៅយកពីសត្វយកមកធ្វើសង្យោគជាអ៊ីនស៊ុលីនសម្រាប់ចាស់គឺគេយកពីគោពីយកពីជូពីយកពីខាងពីអាកូឬក៏បាក់អនឡាញលំពេងគោលំពេងជូប៉ុន្តែយកមកប្រើអត់បានជូផ្សេងទេមួយមើលក្នុងឆ្លាយទៅព្រោះយើងមិនមែនជាហ្វាម៉ាស៊ីហ្វាម៉ាស៊ីហ្វាម៉ាស៊ីទេយើងអត់មែនជានិស្សិតអសតការអីទេអញ្ចឹងយើងគាត់មិនដឹងខ្លះខ្លះទេអ្វីដែលយើងដឹងជ្រៅជាទីបំផុតគឺយើងត្រូវចេះប្រើអញ្ចឹង
ពីមុនគេយកពីលំពេងជ្រូកលំពេងគោមកយកមកប្រើអត់ជោគជ័យទេគេប្រវត្តិចោលហើយឥឡូវគេប្រើគេយកពីមនុស្សម្ដងអាមេតូតផលិតហ្នឹងយើងគ្រាន់តែដឹងថាគេប្រើបច្ចេកទេសខ្ពស់ដើម្បីបន្សុទ្ធគេអង្គលីនយកមកប្រើប្រាស់ហើយតាំងពីគេយកមកគេធ្វើឲ្យដូចអ៊ីនស៊ុលីនធម្មជាតិធម្មជាតិដែលនៅក្នុងដែលផលិតដោយលំពេងយើងស្គាល់អញ្ចឹងដើម្បីយកមកព្យាបាលជំងឺសំណុំផ្អែមនេះស្អាយនេះគឺឲ្យខ្លួនឯងថាអូពីនឹងនោះចំណូលដោយអពីអលេគេយកមកបន្សុទ្ធគេយកមកបង្កាយជាលក្ខណៈពីទៅពីໄວដល់ໄວយើងពិបាកនឹងអើលើអីនស៊ុលីនប្រេប្រាសងអ៊ីនស៊ុលីនលើនេះគេថាពីមុនមិញគេបកកើតអ៊ីនស៊ុលីនរីជឺឡាគេដល់គ្នាបាននឹងអ៊ីនស៊ុលីនអង់ឡូសែនប៉ុន្តែហេតុអីបានគេម៉ូឌីហ្វាយគេប្រែមកជាអ៊ីនស៊ុលីនផ្សេងទៀតបាទដោយសារតែទី1គេមិនចង់ឲ្យអ្នកជំងឺចាក់ត្រានសារពេកណាទៅគេ modify ឲ្យបកើនពេលវេលាហើយខ្ញុំនឹងរៀបរាប់នៅក្នុងស្លាយខាងមុខយ៉ាងណាយ៉ាងណា modification of amino acid គឺឲ្យមាន difference មាន pharmacokinetic នឹងខុសគ្នាinsulin lispro ឬក៏ aspa គឺមានអត្ថពលវាគឺមាន effect របស់វាលឿនណាស់ onset ហ្នឹងគឺវាលឿន
ចាប់ផ្ដើមមានប្រសិទ្ធភាពមែនលឿនចាប់ផ្ដើមមានប្រសិទ្ធភាពណាអនសតគឺរីពួកអ៊ីនស៊ូលីនឈ្មោះលីសប្រូនិងអាស្ប៉ាហ្នឹងវាលឿនមានអតិពលលឿនណា short duration ប៉ុន្តែផ្ទុយទៅវិញរយៈពេលដែលបង្ក្រាបស្កររបស់វានឹងវាខ្លីពេកអញ្ចឹងហើយទាមទារឲ្យអ្នកជំងឺចាក់មួយថ្ងៃ3សាអញ្ចឹងទៅពីព្រោះដោយហេតុនេះហើយទើបគេប្រឹងរកអ៊ីនស៊ូលីនមួយទៀតដែលឲ្យទៅវើវាទៅវើនៃការបង្ក្រាបជាតិស្ករបញ្ចុះជាតិស្ករហ្នឹងយូរកុំឲ្យវាចាក់ញឹកញាប់ពេកគឺគេធ្វើរហូតដល់អ្នកជំងឺចាក់មួយថ្ងៃតែម្ដងទេគឺអ៊ីនស៊ូលីនក្លាសិនដេតេមីដែលមាន long acting prolonged flat level of the hormone following single injection គឺគេធ្វើឲ្យមាន duration របស់វាវែងដាក់ឲ្យគេចាក់តែម្ដងគាត់កុំឲ្យចាក់មួយថ្ងៃ3ដងដោយឲ្យពួកលឿនប៉ុន្តែហេតុអីបានគេធ្វើទាំងអស់តម្រូវការវាខ្ញុំនឹងប្រាប់នៅស្លាយចុងក្រោយតើពេលណាគេប្រើអង់ស៊ូលីនអីពេលណាគេប្រើអង់ស៊ូលីនផ្សេងទៀតអ៊ីនស៊ូលីនដែលមានអត្ថប្រយោជន៍ក្នុងការចែកចាយទៅរាងកោសចូលទៅក្នុងសរសៃឈាមដើម្បីបញ្ចុះជាតិស្ករលឿនហើយមានរសជាតិរបស់វាខ្លីគឺមានដូចតទៅទី1 regular insulin គឺថា short action វារលាយក្នុងក្រមបានហើយវាគេអាចប្រើវាជាចាក់សើស្បែកឬក៏គេអាចប្រើវាចាក់តាមសរសៃឈាមក្នុងករណីដែលត្រូវការជាបន្ទាន vì mình chốc chết co từ trong chuyên bàn lươn nè hỏi xa phá miên thật thật ra giáo là về đại sở đây miên thầy phố hãy thấy bàn miên kê miên thật thật ra giáo là lươn sở đây miên thầy phố vì phụ kê phá vì cả nạ kê sở đây miên thầy phố kê mình phá insulina đại miên thật thật phố រយៈពេលវែងនោះទេពីព្រោះអាចធ្វើឲ្យទារកនៅក្នុងផ្ទៃចុះជាតិស្ករអាចនឹងស្លាប់នៅក្នុងផ្ទៃអញ្ចឹងមួយត្រីចាំកន្លែងនេះដាច់ខាតយើងគូព្រោះប៉ែគឺសំខាន់អស់នឹងហើយមិនសំខាន់ចង់ដឹងថាគេព្រីគេប្រេបលេគេបកាត់អង្គលីនរៀបណានោះគេខាងអត់ការៃទេយើងជាគ្រូពេទ្យជាខ្លាំងយើងត្រូវស្គាល់យើងត្រូវជាគ្រូពេទ្យឲ្យស្គាល់ពីមុខងាររបស់យើងឲ្យស្គាល់ពីសមត្ថភាពរបស់អ្នកនឹងដែលគេរំពឹងលើយើងអញ្ចឹង regular insulin នេះគេប្រើក្នុង
រយៈពេលដែលត្រូវការជាដាច់ខាតអ្នកជំងឺប្រភេទ1ដំណងផ្អែមប្រភេទ1ត្រូវការជាសង្គ្រោះបន្ទាន់ដូចអ្នកជំងឺត្រឡប់នៅការឡើងជាតិស្ករពោះត្រូវការប្រើជាស្ត្រីដែលមានផ្ទៃពោះដើម្បីកាត់បន្ថយមានរ៉េរបស់អង្គលីងវែងពេកនៅក្នុងកន្លែងធៀងធ្វើឲ្យជារោគក្នុងផ្ទៃចុះជាតិស្ករអាចចាប់ក្នុងផ្ទៃអេហ្វេគឺថាអតិពលរបស់វាពេលដែលយើងចាក់ព្រៀងអង្គឬក៏គេហៅមួយទៀតគេថាអនសាត់មួយឬក៏គេហៅអេសាត់ដូចគ្នាអញ្ចឹងមួយត្រូវធ្វើគ្រូពេទ្យត្រូវស្គាល់ឲ្យច្បាស់ខ្ញុំលើអ្នកជំងឺប្រាប់ខ្ញុំមកថាគ្រូពេទ្យមួយចំនួនគាត់អត់បានប្រាប់អំពីការចាក់ណាំចាក់អង់គ្លេសនៅវៀតណាមទេខ្ញុំលើខ្ញុំគាត់រត់ទៅជាមួយខ្ញុំគាត់ចាំអ៊ីនសុលីនទៅជួយខ្ញុំថាអ៊ីនសុលីននេះខ្ញុំចាក់តើខ្ញុំចាក់តែអត់មានអតិពលចោះមកចាក់ខ្ញុំគួរថាតើចាក់របៀបម៉េចគាត់ទៅគាត់បង្ហាញអ៊ីនសុលីនដែលមានអតិពលវែងដែលមានអូនសັດនេះជួយសំខាន់ណាស់មកត្រូវស្គាល់ឥឡូវខ្ញុំគ្មានសាប់ឡូទៅគេឲ្យឆ្នាំមុនមុនមួយមួយចូលចិត្តរៀនម៉ោងខ្ញុំណាស់ឲ្យចាំមានកាប់ឡូខ្ញុំកំអល់កំអល់បង្ហាញខ្ញុំក៏ទៅនិយាយមកឲ្យមើលថាហេតុអីបានត្រូវស្គាល់អត់រីកទៅអាចស្គាល់ខ្ញុំខ្លាំងណាស់ដូច្នេះយ៉ាងនេះខ្ញុំថាលោកគ្រូពេទ្យឲ្យចាក់ម៉ោងណាក៏បានដែរដល់ពេលខ្ញុំមើលលិនចាក់มันអាចចាក់ម៉ោងណាក៏បានទេមកជិះចាំមកយ៉ាចាំជាងគួយត្រាខ្ញុំបញ្ជាក់ថាពេញស្អីទាំងអនសិនអូទេហោគួយប្រើរីជូលឺឥឡូវហ្នឹងអត់តន់ផ្លៃឆ្កាយទៅអ៊ីនស៊ុលីនផ្សេងទៀតទេគួយប្រើអ៊ីនរីជូលឺអ៊ីនស៊ុលីនបាក់មួយប្រើ regular insulin មួយត្រូវសម្លាំង onset មួយត្រូវសម្លាំង duration នេះ duration របស់វានេះរយៈពេលដែលមួយដឹងថាវាមានអតិពលប្រក្រាបជាតិស្ករនៅក្នុងសរសៃឈាមយើងមានប្រមាណម៉ោងដាច់ខាតមួយត្រូវស្គាល់ណាបើសិនជាមួយមិនស្គាល់មួយឲ្យចាក់ម៉ោងណាក៏ចាក់បានដែរនោះប្រកាសជាបរាជ័យហើយការវាបានអញ្ចឹងខ្ញុំរំលឹកដើមវិញថាពេលដែលយើងហូបចំណីអាហារព្រៀងស្ករចូលទៅក្នុងសរសៃឈាមលឿនណាអញ្ចឹងបើសិនជាគួយចាក់នៅពេលអាហារសួរថាអង់សេលីនមានអតិពលតន់ស្ករចេញពីចំណីអាហារអត់តន់ទេស្ករឡើងទៅផុតបាត់ហើយអញ្ចឹងពេលដែលគួយចាក់អត់ន័យអត់ន័យទេអត់អាចប្រក្រាបជាតិស្ករបានទេចង់បំផុតអ្នកជំងឺត្រូវគ្រោះថ្នាក់ដោយសារចុះជាតិស្ករនៅក្រោយចំណីអាហារវិញព្រោះវាទៀមទាកន្លះម៉ោងបានវាចូលទៅក្នុងសរសៃឈាមហើយទីលានប្រយុទ្ធរបស់វាគឺសរសៃឈាមនេះឯងអញ្ចឹងបើក្មួយចាក់ភ្លាមហូរភ្លាមតឡើងទៅបាត់ដំណើរគ្មានតាហានណាសម្រាប់វាទេវា
ខែរមសារីនៅក្នុងសរសៃឈាមរបស់មួយអញ្ចឹងការចាក់នេះសុខហើយបរាជ័យអញ្ចឹងមួយត្រូវចាក់កន្លះម៉ោងមុនអនុញ្ញាតឲ្យអ្នកជំងឺសាយសុំចាំហើយលក្ខណៈមួយទៀតដែលមួយត្រូវចាំគឺរយៈពេលអ៊ីនស៊ូលីនដែលនៅធ្វើការក្នុងសរសៃឈាមប្រហែលម៉ោងគឺ5ម៉ោង8ម៉ោងឬក៏អាចដល់12ម៉ោងអញ្ចឹងបើក្មួយចាស់ហើយរហូតដល់13ម៉ោង14ម៉ោងតើអ្នកណាប្រក្រតីស្គរនៅក្នុងសរសៃឈាមគឺមានសល់ហើយអញ្ចឹងស្គរឡើងមកសរីនៅលើសរសៃឈាមទៀតហើយប៉ុន្តែផ្ទុយទៅវិញពេលដែលចាក់អាំងស៊ូលីនឲ្យសុំអប់រំឲ្យភ្ញៀវពិសាចំណីអាហារឲ្យបានញឹកញាប់ក្រោយដល់ពេលដែលចាក់ឲ្យកន្លះម៉ោងគាត់អាចចាប់ផ្ដើមពិសាចំណីអាហារណាដែលមានអត្រាស្ករទាបចឹងដំបូលមានរបស់អ្នកផលិតអ៊ីនស៊ូលីនគេឲ្យក្មួយយ៉ាងតូចបំផុតចាក់30នាទីទៅ45នាទីមុនអាហារប៉ុន្តែបើយើងអនុវត្តបានត្រឹមថាអនសិតវាមានរយៈពេលប្រមាណក៏ជាការល្អដែរ30នាទីនេះប៉ុន្តែគេរកឃើញផលចំណេញជាទីបំផុតគឺ30នាទីទៅ45នាទីឈ្មោះនៅតាមទីផ្សារមួយមិនបាច់មើលទេអាហ្នឹងអើខ្ញុំមិនបាច់ពយល់ទេមួយមើលដោយខ្លួនឯងឈ្មោះវាស្អីនេះអនសិតវាយ៉ាងម៉េចហេតុពេកនេះមានន័យថាកងសង្កាសងកងសង្កាសងនៅក្នុងផ្លាស្មាវារយៈពេលប្រមាណរយៈពេលដែលវាមានអតិពលនៅក្នុងជាតិនៅក្នុងសរសៃឈាមមានរយៈពេលប្រមាណមួយត្រូវចាក់មុនពេលដែលវាអស់អតិពលក្នុងសរសៃឈាមទើបការព្យាបាលបានជោគជ័យចាចាចាអីចប់ខ្ញុំអត់បានចប់Rapid acting insulin ខ្ញុំអស់ម៉ោងដូច្នេះខ្ញុំចង់រើសអានេះក្មួយមើលដល់ខ្លួនឯង Lisproaspargluylizin នេះគឺមាន onset វា rapid earlier than normal insulin គេធ្វើឲ្យដូច insulin androgen អញ្ចឹងហើយ benefit របស់វាត្រូវចាក់មុនអាហាររយៈពេល30ទៅ45នាទី duration របស់វា3ទៅ5ម៉ោងអស់ហើយបើសិនក្មួយចាក់ហើយរងចាំរហូតដល់ទៅ6ម៉ោងគឺការព្យាបាលនេះមិនបានជោគជ័យទេឈ្មោះក្នុងកម្មាខ្សែរបស់វាក្មួយឃើញហើយរាប់មើលដោយខ្លួនឯងខ្ញុំសូមផ្ដាំថា onset នេះយ៉ាងម៉េចយ៉ាងម៉េចឲ្យច្បាស់ duration ណាត្រូវច្បាស់ទាំង3ហ្នឹងក្មួយអីយ៉ា3នឹងត្រូវច្បាស់តែម្ដងនេះទី1ច្បាស់អនសិនទី2ច្បាស់ផេកសេរិចរបស់វាអានេះបន្ទាប់បសំឯងទី1ហើយនឹងទី3សំខាន់ជាទីបំផុតទៅការព្យាបាលបានជោគជ័យ intermediate អានេះពួកអាយុណែ
អញ្ចឹងក្មួយមើលដោយខ្លួនឯងត្រដែលត្រដែលទេសំខាន់គឺអនសិតហើយនឹង direction ប៉ុន្តែសុំផ្ដាំពួក diare long diare អសង្គគឺពួកដែលមានអសង្គវែងមួយមិនអាចប្រើ EV បានទេណាប្រើបានតែស៊ូគុយតនេមានតែពួកអភិរិយគូកទេ12ទេទៅប្រើ EV បានប្រយ័ត្នគ្រោះថ្នាក់គេឈ្មោះវាមានទាំងអស់នេះអឺសត្វតពួកវែងនេះក្មួយអាចមើលដោយខ្លួនឯងបានប៉ុន្តែខ្ញុំយកអាកន្លែងសំខាន់ឲ្យក្មួយមើលនេះក្មួយមានតែសេម៉ាប៉ុណ្ណេះមេរៀនទាំងមូលគឺអាចចាំបាននេះឯងពួកអាក្លុយនីសិនអ៊ីនស៊ូលីននេះគឺអនសិតមានលឿនជាទីបំផុតឃើញទេដល់ពេលកង់សង្ត្រាសុងផ្លាស្មាតិចរបស់វាចុះមកវិញដូច្នេះបើសិនជាក្មួយចង់ឲ្យរតាដល់នេះការព្យាបាលមិនបានជោគជ័យទេពេលដែល duration វា6ម៉ោងក្មួយត្រូវចាក់មុន duration ដាច់ខាតទៅមានការព្យាបាលដោយជោគជ័យពិសេសអ្នកជំងឺកំប៉ុងតែស្លប់ដោយសារតែជំងឺទឹកនោមផ្អែមដោយសារតែជាតិស្ករឡើងដូច្នេះក្មួយត្រូវមើលសេម៉ានេះចាក់ឲ្យត្រឹមត្រូវពេលវេលាទៅសង្គ្រោះគេរួចអឺកន្លែងដែលត្រូវវ៉ាដាក់មីនីស្ត្រាសិនកន្លែងណាដែលត្រូវចាក់អង់សាលីនលេបតាមមាត់អត់បានការទេមួយអប៉ូលីប៉ាប់ទីតរបស់ gastro intestinal នឹងរំលាយចោលអស់តាមសួតធ្វើឲ្យខូចសួត hyperglycemia emergency ត្រូវប្រើ regular insulin ចាក់តាមតសៃផ្សេងទៀតចាក់ស៊ូគុយតនេហើយតាមមាត់គេបានសាកល្បងហើយអត់បានជោគជ័យធ្វើឲ្យខូចអាវេអូលគេដូច្នេះវ៉ាដាក់មីនីស្ត្រាសុងមានតែ2ទេគឺស៊ូគុយតនេនិងអាស្ត្រាវ៉ែនើអាស្ត្រាវ៉ែនើគឺពួកអារ៉ាពីតហើយពេលប្រើនៅពេល emergency វាសង្គ្រោះបន្ទាន់កន្លែងណាខ្លះដែលអាចចាក់ស៊ូគុយតនេបានទី1ពោះគឺចាក់ជុំវិញផ្សិតទី2បើសិនជាពោះនឹងវាសោះអស់ហើយជាពិសេសជំងឺប្រភេទ1គឺចាក់តាអង់សាលីនមកជីវិតគាត់វាសោះក្បាលពោះគាត់អស់យើងត្រូវចាក់មកដៃចាក់មកជើងនេះលេខចាក់មកជើងយើងចាក់កន្លែងណាគឺយើងដាក់មកទេះដៃដាក់ដៃក្មួយមកទេះអញ្ចឹងពីលើជង្គង់ហើយរាប់ពីលើមក8សង់ទីម៉ែត្រចុច16ប្រឡោះហ្នឹងឯងដែលក្មួយត្រូវចាក់អ៊ីនស៊ូលីនបានចំណែកបើយើងចង់ចាក់គូកប៉េះគូគឺក្មួយអត់ប្រមាទេធម្មតាខោយើងមានកប៉ៅគឺចាក់មកជុំវិញកនឹងកប៉ៅខោហ្នឹងទៅប្រឡោះកប៉ៅខោមិនមែនចាក់ពីលើខោទេណាគឺកន្លែងដែលកប៉ៅខោគេដាក់ធ្វើកប៉ៅនោះខោមកគឺចាក់តំបន់នោះកន្លែងដែលត្រូវចាក់តើពេលណាដែលក្មួយត្រូវប្រើអនឹងអឺសាអេហ្វេអង់ដេសេរ៉ាបរបស់អង់សាលីនអេហ្វេអង់ដេសេរ៉ាបរបស់អង់សាលីន
មានតែអ៊ីប៉ូគ្លីសេមីទេដែលធ្ងន់ធ្ងរជាងគេអញ្ចឹងនៅពេលដែលចាក់អាំងស៊ីលីនដូចពេលដែលក្មួយប្រើអូរ៉លអាំងអង់ទីដៃវិតិចដែរដូចប្រើតាមមាត់ដែរទី1មិនត្រូវប្រើឲ្យលើសដូសទី2មិនត្រូវប្រើឲ្យលើសដូអាំងស៊ីលីនប្រភេទណាគឺអាំងស៊ីលីនដែលមានឌីរេអាក់សុងវែងព្រោះថ្នាក់ណាស់អ៊ីប៉ូគ្លីសេមីទី2មូលហេតុដែលនាំឲ្យអ៊ីប៉ូគ្លីសេមីគឺគាត់ចាក់ហើយគាត់ធ្វើលំហាត់ប្រាណហួសហេតុគាត់មិនហូបចំណីអាហារឲ្យគ្រប់គ្រាន់ចាក់លើសដូរដូចគ្នាចំតែរឿងតិចតួចវាថាតិចតួចបំផុតគឺមានអ៊ីនស៊ូលីនដែលមានលីប៉ូឌីសត្រូឌីសត្រូហ្វីគឺថាចាក់ទៅគឺក្មួយចាក់ហើយឃើញកទួលនៅលើស្បែកចាក់នឹងអញ្ចឹងធ្វើម៉េចដើម្បីជៀសវាងទាំងអស់នេះគឺគ្រូមកនៅជៀសវាងមូលហេតុទាំងអស់នេះគឺក្មួយត្រូវចាក់កុំចាក់កន្លែងជន់គ្នាជារៀងរាល់ពេលគឺចាក់មកជុំវិញផ្សិតយើងវាធំណាស់ចាក់ប្រាប់គាត់ឲ្យចាក់កុំឲ្យចាក់កន្លែងជន់គ្នាឲ្យសោះហើយអាឡែងស៊ីរេអាសុងតិចតួចណាស់សម្រាប់អ៊ីនស៊ូលីនដែលយើងយកមកប្រើប្រាស់រាល់ថ្ងៃដែលយើងចម្រាញ់ចេញពីមនុស្សតើពេលណាដែលប្រើអាំងស៊ូលីនពីមុនយើងពិបាកទប់ស្កាត់ជាមួយអ្នកជំងឺដែលគាត់មិនព្រមទទួលស្គាល់ថាចាក់អាំងស៊ូលីនមានប្រយោជន៍សម្រាប់រាងកាយគាត់អ្នកជំងឺប្រភេទ2ដោយប្រភេទ1ដោយគាត់តែងតែបន្ទោសសារាយថាគាត់គ្រូពេទ្យធំធំប្រាប់គាត់ថាតើចាក់អាំងស៊ូលីនគឺជាជីវិតចុងក្រោយអត់មែនទេអ៊ីនស៊ូលីនទោះបីយ៉ាងបែបទីលើក៏ដោយគឺត្រូវប្រើពេលអាំងស៊ូលីននៅពេលណាទីអងប្រើមួយជីវិតទីដើប្រើចាក់តាមតសៃនៅពេលណានៅពេលដែលអ្នកជំងឺត្រូវការជាបន្ទាន់ emergency treatment របស់ hyperglycemia យ៉ាងបែបតិចដូចជាអ្នកជំងឺចង់សន្លប់អ្នកជំងឺសន្លប់រួចហើយគឺត្រូវប្រើអ៊ីវ៉េដាច់ខាតហើយប្រើពួកអារ៉ាពីតมันអាចប្រើពួកអាក់សុងឡង់បានទេអ្នកជំងឺប្រភេទ2នៅពេលដែលយើងឲ្យអង់ទីយោយ៉ាបាច់តិចអូរ៉ូគ្រប់ម៉ូលេគុលច្រើនមុខហើយมันអាចគ្រប់គ្រងស្ករបានដាច់ខាតត្រូវតែប្រើអ៊ីនស៊ូលីនដើម្បីនឹងគ្រប់គ្រងស្ករមកវិញអ្នកជំងឺដែលកំពុងតែប្រឈមនឹងការទឹកនោមផ្អែមគាត់អត់ទាន់ទទួលការព្យាបាលជំងឺទឹកនោមផ្អែមទេតែគាត់ប្រឈមនឹងការតែគាត់ត្រូវឆ្លងកាត់ការវះកាត់ឬក៏គាត់កើតបោះកើតតបៅមិនជាអញ្ចឹងគាត់ដាច់ខាតត្រូវតែចាក់រហូតដល់តបៅគាត់ជាឬក៏គាត់វះកាត់ហើយមុខរបួសស្នាមវះជាទៅគេឈប់ចាក់អង់ស៊ីលីនដូច្នេះអង់ស៊ីលីនមិនមែនជាជីវិតចុងក្រោយទេសូមក្មួយយល់ក្មួយច្បាស់សម័យនេះហើយឈប់ប្រើពាក្យថាអ៊ីនស៊ូលីនជាជំងឺចុងក្រោយមិនមែនទេនេះទេហើយជាពិសេសស្ត្រីដែលមានផ្ទៃពោះដែលគាត់ធ្វើលំហាត់ប្រាណ
គាត់ធ្វើនៃចំណីអាហារត្រឹមត្រូវហើយមិនអាចគ្រប់គ្រងស្ករបានក៏ត្រូវតែចាក់អ៊ីនស៊ូលីនអារ៉ាពីតដែលខ្ញុំប្រាប់មិញនេះឯងហើយពីថ្ងៃ13ក៏ខ្ញុំបានប្រាប់ដែរថាស្ត្រីដែលមានផ្ទៃពោះมันអាចលេបថ្នាំគ្រាប់បានទេត្រូវមានកម្មវិធីដាក់កម្មវិធីត្រឹមត្រូវមុននឹងឲ្យគាត់ទ្រង់គាត់ចប់សូមអរគុណជូនបងនេះអានេះបោះខ្ញុំហ្នឹងក្តារដែលសញ្ញាមានចឹងឯងមុនដូចសញ្ញាច្រើនដាក់ខាងនេះកាត់ចាំនេះ